ខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីកំហុសបច្ចេកទេសមួយនៃកម្មវិធីមួយដែលមានឈ្មោះថា Ornament File បាទនេះគឺជាកម្មវិធីមួយនេះអញ្ចឹងកំហុសបច្ចេកទេសដែលខ្ញុំលើកយកមកបង្ហាញនេះគឺទាក់ទងទៅនឹងសៀគ្វីអគ្គិសនីបាទវាមានលក្ខណៈខុសពីគោលការណ៍បច្ចេកទេសអញ្ចឹងសូមតាមដានការបង្ហាញរបស់ខ្ញុំដូចតទៅបាទអញ្ចឹងដើម្បីចូលទៅកាន់កម្មវិធីនេះបានអ្នកទាំងអស់គ្នាគ្រាន់តែដបគ្លីកលើ icon ornament file នេះឬក៏ចុចគ្លីកលើវាមកប៉ាក់មកហើយចុចមើលស្ដាំហើយយកពាក្យ open បានអញ្ចឹងបន្ទាប់មកអ្នកទាំងអស់គ្នាចុចទៅលើពាក្យ repair estimator ហើយជ្រើសរើសសេរីឆ្នាំដុល្លារអញ្ចឹងខ្ញុំលើកឧទាហរណ៍ឆ្នាំ1999មួយដែលម៉ាកនោះគឺជាសេរី Toyota ដែលខ្ញុំលើកមកបង្ហាញនេះគឺមួយទៀត model គឺ foreigner បាទ foreigner ក៏បាន foreigner limited ក៏បានមួយណាក៏បានដែរបន្ទាប់មកយើងអាចចុះជ្រើសកន្លែង product នេះ select លើពាក្យ repair ឬក៏មួយទៀតយើងចុចនៅកន្លែង repair ត្រង់នេះមកក៏បានដែរបាទអញ្ចឹងកន្លែងនេះខ្ញុំបង្ហាញគឺ wiring diagram system wiring diagram engine performance អញ្ចឹងសៀគ្វីដែលមានបញ្ហានោះគឺសៀគ្វីដែលបំពាក់ទៅលើសេរីម៉ាស៊ីនដែលមានចំណុះស៊ីឡាំង 2.7 បាទអញ្ចឹងតាមដានមើលទាំងអស់គ្នាទៅចេញខ្ញុំពង្រីកមើលបន្តិចដើម្បីស្រួលមើលគឺតាក់ទងទៅនឹង IGT បាទចាំមើលខ្ញុំនឹង select ឲ្យមើលនេះ IGTបាទតមកទៀត IGT បាទ IGT ដល់ពេលចូលមកដល់នេះគឺវាចូលមក IGS វិញបាទហើយមួយទៀតគឺ IGT កន្លែងនេះវាទៅចូលជាមួយនឹងបូក B វិញបាទនេះខ្សែបូក B នេះបូក B អញ្ចឹងត្រង់ចំណុចនេះហើយដែលខ្ញុំចាំបង្ហាញថាអ្នកនរគ្នាថាវាមានបញ្ហាទៅលើកម្មវិធីមួយនេះហើយបញ្ហាក៏មិនមែនទាំងអស់ដែរមានតែទៅលើសៀគ្វីដែលបំពាក់លើម៉ាស៊ីនមួយនេះដែរបាទអញ្ចឹងអ្នកទាំងអស់គ្នាសូមប្រុងប្រយ័ត្នកុំជឿទុកចិត្តទៅលើកម្មវិធីដែលបង្កើតមកទាំងអស់ពេកអញ្ចឹងដើម្បីអាចរកចំណុចខុសឆ្គងទៅលើកម្មវិធីនេះបានលុះត្រាតែយើងមានមូលដ្ឋានគ្រឹះទៅលើប្រព័ន្ធទាំងអស់ហ្នឹងខ្លះខ្លះដែរបាទអញ្ចឹងសូមអរគុណចំពោះការតាមដានទៅលើការបង្ហាញរបស់ខ្ញុំបាទ